ម៉ែកូនកូនទៅវាយដល់នេះពីរតែចាប់បានមួយអាមួយអូយ៉ាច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 ារត់លឿនដកមេវាកំពុងសាយតែមេវាអត់ខ្វល់ទេអត់ទេកូនតវ៉ៅពីរអគឺកូនកលីងគីឡូមួយបងប្អូនគ្នាថ្ងៃនេះពេលណាអូនតូចយើងមកមើលសមុខណាត់ទៅព្រោះមួយថ្ងៃហ្នឹងវាបំណងវាថាចេះថាបងខ្ញុំចង់បានអឺស្អីគេ ទាំង ស្ទាំងខ្ញុំបានស្ទាំងស្ទាំងកដបានតែឡក៏បានដែរព្រោះថ្ងៃមុនស្ទាំងដែរប៉ុន្តែគេថាវាចង់ចាំមួយបងប្រាំដល់តែចៃដល់នេះអាប៉ែមួយនោះលេងយកទាំងពងយកទៅទុកឲ្យមន់ក្រាបដល់ពេលអញ្ចឹងគ្នាអត់ទៅឥឡូវដើររមវាអូននឹងទៀតរត់បានទេបងប្អូនណាដែលមានស្ទាំងអាចសេរីដូរបានខ្ញុំរមមួយសัตว์ដូរឲ្យចឹងតែអត់មានលក់ទេតែបាច់ដូរដូរព្រោះធម្មតាខ្ញុំដើរថតចឹងខ្ញុំថតប្លុកនៅក្នុង YouTube ក្នុង Facebook ទេហើយយើងថតយើងប៉ះសัตว์ច្រើនសួរវាវាអត់ដែរចិញ្ចឹមទេសកាកើខ្មៅសកាកើក្រហមកលីងគីឡូលវាចេកដីលវាចេកស្រុកអត់ចិញ្ចឹមទេចិញ្ចឹមតែស្ទាំងទេអាក្រូចឯងក៏អត់ចិញ្ចឹមដែរឥឡូវបងប្អូនណាមានតោះដូរឲ្យគ្នាមួយមកឲ្យគ្នាមានកូនស្ទាំងលេងមួយឥឡូវខ្ញុំឡើងទៅមើលសបុកខាងលើទៀតសបុកសកាកែវដល់កលីងគីឡូនោះខែហ្នឹងសកាកែវកលីងគីឡូច្រើនណាស់តោះឥឡូវខ្ញុំទៅឡើងទៅមើលទៅបងប្អូនណាមានដូរឲ្យវាមួយណានឹកគ្នាមានពីរកន្លែងនេះអានេះមានមួយអានោះមានមួយតាម100ឥឡូវណែអូនឡើងទៅបួលតាមទៀតដែរទេ តម្រុយទៅហើយអឺតោះតាមណារីកឡើងទៅឃើញហើយឃើញប៉ងអានោះប៉ង4តែតាំងពីចូលឆ្នាំឥឡូវមុនចូលឆ្នាំហើយបានថ្ងៃឥឡូវជាយស់ហ្នឹងឡើងយស់ហ្នឹងនៅមិនឃើញតវ៉ៅអោតចេញចូលតាមក្នុងព្រាតឡើងទៅ4មិនធំធំហ៎ មិនគាត់ក៏ជើង តោះឡើងទៅដែរចឹងហើយឡើងទៅបើឃើញចាំឡើងទៅដែរអូដល់អ្នកឡើងនេះមើលសកម្មភាពហ៎កុំឲ្យខូចសបុកវាឬកូនតបៅយំហ៎ម៉េច ងាប់ ហឹម អូនងាប់ប៉ុណ្ណានេះ តាត់អីគេ តាកែវ តោះឡើយឡើងបងឡើងទៅមើលដែរចាំ កលីងលង ហ៎ តាកែវមិនតាកែវក៏កលីងលង អូយញ៉ាំនេះមុនការកែវក៏លីងគីឡូតោះឡើយឡើងទៅមើលទៅនេះឥឡូវតោះយើងទៅឡើងមើលដើមនេះមួយឃើញសបុកនេះមួយដល់សបុកសបុកអីនេះតំណងហ៎សបុកស្ទាំងក៏មិនដឹងសបុកស្កាកែវមិនដឹងកលីងគីឡូមិនដឹងដែរតែខ្ញុំមើលកលីងគីឡូសបុកទូចជាមួយយើងឡើងទៅមើលសិនអត់តដល់ច្បាស់តោះឡើងទៅមើលបងឡើងអូននៅហ្នឹងឯងតោះឡើងទៅមើលទំនងនេះដើមក្តល់និយាយឲ្យដើមនៅខាងហ្នឹងគឺខែហ្នឹងគឺពោពេញដោយសបុកសัตว์ដើរថតវីដេអូឲ្យដល់មើលបងខ្ញុំមកតាមមកថតតែអ្វីដែលគោលដៅគឺអាណអូនអូវាចង់បានចិញ្ចឹមស្ទាំងកដលតែរកវាបានទេព្រោះមានតែកលីងគីឡូថតកលីងគីឡូវាដើរជាមួយវាដើរថតមកខ្ញុំរហូតទាំងកលីងគីឡូវាដើរចិញ្ចឹមទេកលីងគីឡូវាមិនចាំសកាកែវមិនចាំអាខ្មៅអាក្រហមសកាកែវវាមិនចាំហើយវាចេកវាមិនចាំដែរហើយយើងពួកយើងបានមកថតដែរដល់ពេលអញ្ចឹងវាថាវាចង់បានស្ទាំងឥឡូវកំពុងតែអសេរីសរងបងប្អូនណាអាចថាដូរហ្មងបងប្អូនមានស្ទាំងបងប្អូនមានស្ទាំងអាចដូរខ្ញុំចិត្តដូរសัตว์ឲ្យអញ្ចឹងព្រោះដើម្បីឲ្យគ្នាបានលេងអញ្ចឹងនេះឡើងមកដល់ដើមក្តល់នេះកម្ពស់5ម៉ែត្រនេះសបុកកលីងគីឡូមើលវាហាចាច់វិញសបុកធំហ៎នេះសបុកឡើងមកថតវីដេអូទៀតហើយតនេះពីកាងនេះបានមួយថ្ងៃឥឡូវមកថតវីដេអូបងប្អូនទស្សនាអនៅកន្លែងនេះកាលមួយរយៈមុនកលីងគីឡូវាចិញ្ចឹមកូនតវ៉ៅខ្ញុំដេញចាប់ថតឡើងពេញហ្នឹងបងប្អូនដឹងវីដេអូដែលខ្ញុំផុសកាលនោះមានកូនកលីងគីឡូមួយកូនតវ៉ៅពីរខ្ញុំដេញចាប់បានកូនតវ៉ៅខ្ញុំប្រឡែងវិញ ឥឡូវយើងមកមើលសបុកនេះមួយទៀតមិនឃើញមេកលីងគីឡូហាចេញអញ្ចឹងបើអាចពងឬក៏សបុកអត់ទាន់ដឹងដែរឆែកមើលសិនមកពីណាអូនទូចណាអូនទូចនៅក្រោមណានៅក្រោមណា នេះ នោះនៅអង្គុយលើដើមដែរតោះឥឡូវចូលទៅមើលនេះដើរថតសបុកស្ទាំងរបស់គ្នាមិនឃើញកាយហាឆាបកន្លងទាំងអីគេថាសបុកស្អែកចុះមិនអត់មានសបុកអីឲ្យទៅទេមកនៅកណ្ដាលព្រៃដល់ពេលហើយចេះតែដើរមើលទៅឃើញកំពង់អស័យមួយគេបញ្យួរតៃណងតៃណងនេះអាកំពង់អស័យនេះបញ្យួរតៃណងទៅនោះមានគ្រែនៅពីក្រោមមកអូនដល់ពេលហ្នឹងមកអស់ចិត្តទេឡើងមកមើលកំពង់អស័យទៅដល់អ្នកនរគ្នានេះស្អីនេះងាប់មកនៅអញ្ចឹងក្នុងកំពង់អស័យលវីជែកស្រុកហ្នឹងកូនមួយទៅកូនធំមកអ្នកនរគ្នាខ្ញុំថ្ងៃមុនឃើញមួយដែរកូនទល់នេះតែកូនទូចទេអានេះកូនធំធំមែនតើមកនេះចាំមើលធំមែនតើមកខ្ញុំតែឃើញកូនធំអញ្ចឹងឯងកូនទូលរកឃើញទូចដល់នេះធំដល់ស្លាប់ប៉ុណ្ណឹងធំតែទុកឲ្យវានៅទៅកូនតែមួយ រកកន្លែងចុះទៅវិញសិនអ្នកនរគ្នាចប់ហើយបរាជ័យហើយឃើញស្ទាំងហាកន្លងរហូតដើររកប្រមាណដើមហត់ទាំងអត់មានសបុកកលីងគីឡូបងកលីងគីឡូកូនកលីងគីឡូនិងលវីជែកថារកស្ទាំងតែរកបាននេះអូននេះវាចង់តែចាំស្ទាំងទេវាថាបងឲ្យជួយរកស្ទាំងខ្ញុំមួយខ្ញុំចង់ចាំអើបងរកអំបាធ្វើម៉េចវាថាក្រៅស្ទាំងវាអត់ចាំទេកលីងគីឡូក៏វាអត់ចាំស្កាកែវក៏វាអត់ចាំវាដើរតាមខ្ញុំរហូតដល់ថតវីដេអូទេ ថតវីដេអូហ្នឹងទៅគាត់ដាក់មក YouTube តែ YouTube ឥឡូវរកលុយមិនបានទេអើយវេទនាហៅខាស្ទាំងឲ្យកូននេះវាអត់យកទៀតវាថាទុកហ្នឹងទៅតោះទៅវិញណាអូយមើលតោះមើលមើលកូននេះគេឡងកូននេះគេនេះឡាអូអត់ឃើញអូនហ្នឹងអូឥឡូវចាក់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 ទៅទៀត អ្នកនរគ្នាអើយជិះមកតាមផ្លូវឃើញមេកលីងគីឡូ5ចេញដើមទៀតហ្នឹងអ្នកនរនេះដើមទៀតមកអូកលេងហ្នឹងថាសបុកកលីងគីឡូ100%តែដល់ពេលមើលក្រុមដើមកូនតបៅទៅញាស់អ្នកនរនេះសំណក់ប៉សំណក់សំណក់ប៉តបៅទៅញាស់ខ្ញុំបាច់ឡើងទៅមើលទេដល់តបៅ100%ខ្ជិលទៅមើលបាទតែមើលប៉ងផនភាកមេកលីងគីឡូ5ចេញកូនញាស់ណាកូនញាស់ហើយតែដល់ថាក្នុងនោះមានកូនតបៅលាជាមួយកូនសកាកែវឬក៏អត់កូនកលីងឡូអត់ដឹងណាបាទដល់តែ ច្បាស់ហើយ100%គឺមានគាត់จะមានកូនតបៅហើយហើយកូនតកាកូនកលីងគីឡូអត់ដឹងថាវានៅឬក៏មិននៅទេតើបានទៅមើលទេនៅនេះបានទៅមើលអាចមានកូនកលីងគីឡូតែមើលក៏យើងមិនចាប់ដែរតោះ let's go សត្វមួយហើយពោះពោះហើយនេះហើយ ណាបាត់ អូវាថាពោះអាពិសេសហ៎ ណាបាត់ តែពោះទេយើងមានទៅធ្វើស្អីវាចាអានេះសបើគេអូទេ មុខដល់អឺអូហើយអូដែរ ហ៎ អូយកកដល់ ណា តែនេះ គាត់នេះអានេះសបើដល់មកមួយយកចាក់សបើអូនមក យកឲ្យចាក់នេះដល់ គប់មកសបកអូតមែនណាអូណាសបកអូតទៅនោះមិនមានសកាគឺពណ៌ចំណៃតែពណ៌ចំណៃទៅម្ដងមួយមើលចាំជិះម៉ូតូទៅកន្លែងនោះវិញទៅព្រែកទៅវិញម៉ែកូនទៅវាយដល់នេះពីរតែចាប់បានមួយអាមួយអូយ៉ាចាចារត់លឿនដល់មេវាកំពុងសាយតែមេវាអត់ខ្វល់ទេអត់ទេកូនទៅវាយពីរ អគឺកូនកលីងគីឡូមួយតែកូនតវ៉ៅមួយទៀតនៅលើនេះនៅលើដើមនេះអាមួយនេះវាយើងអាចចាប់លេងបានហើយយើងបលេងវិញហើយមេកលីងគីឡូឆាបចាំមើលមេកលីងគីឡូឆាបមើលមេគីឡូឆាបមកអូមេគីឡូនោះអូលឺតម្លេចឆាបរហាវហ្នឹងព្រោះកូនហ្នឹងកលីងគីឡូណាចាប់ឯអស់នេះមករករវិញណាណាមកវិញណាណែមកវិញមករកកូនឯងវិញអានេះកូនបញ្ញាក្អែកណាមកកលីងគីឡូនេះមេវានេះដល់នេះកលីងគីឡូកូនបញ្ញាក្អែកទេមកវាមកវាហើឆាបឃើញយើងកាន់កូនតែមេកូនវាតែធៀបធ្វើទៅកូនវាដែរព្រោះស្អែកកលីងគីឡូគ្នាបញ្ចុកចដៃដល់ពីទូចតង់ពីកូនង៉ែតកូនងាដល់ពេលអញ្ចឹងវាទទួលស្គាល់តែកូននេះជាកូនរបស់វាទៅអញ្ចឹងកូន2កលីងគីឡូវាចេះ50ទាត់កូនកលីងគីឡូ1មានកូនតវ៉ៅ2កូនតវ៉ៅនៅចុងឈើមួយនៅធ្លាក់មកក្រោមមួយណោះតោះឥឡូវយើងយកគ្នាទៅទុកវិញបល័យវិញអ្នកគ្នា